นี่คือมโหมหาแต่ขยมยำปีปรดนะครบ8อย่างเลยโอ้โหมือนะมโหมหาแต่ยืนยำครบ8อย่างนี่នៅខុងជូវប្រទេសចិនណាប្រទេសចិនណាបងប្អូនយើងអាចញ៉ាំគ្រប់ពេលវេលាណាតែរបៀបញ៉ាំយើងយ៉ាងម៉េចអានេះ2នាក់ណាញ៉ាំ2នាក់ក៏បានណាម្នាក់ឯងក៏បានតែរបៀបញ៉ាំកុំញ៉ាំអ្វីដែលយើងមិនអាចញ៉ាំបានញ៉ាំអ្វីដែលយើងញ៉ាំបានក៏ប៉ុន្តែញ៉ាំលើសគោឈឺញ៉ាំខ្វះទៅឈឺចឹងបងប្អូនត្រូវតែប្រយ័ត្ននៅក្នុងពេលវេលាមួយដែលយើងត្រូវធ្វើសម្រាប់តួនាទីអ្វីដែលសម្រាប់ជីវិតរបស់យើងមួយទៀតនៅខ្លះលេបថ្នាំមុននឹងញ៉ាំបាយណាអញ្ចឹងអានោះគឺខុសធ្ងន់ណាស់តែមិនមែនថាអត់ឲ្យលេបថ្នាំឲ្យលេបថ្នាំក៏ប៉ុន្តែអ្នកខ្លះអត់ឈឺក៏លេបដែរលេបរាល់ថ្ងៃលេបរាល់ថ្ងៃណាតែឈឺស្កាត់មិនមែនមកពីនេះទេមិនមែនមកពីថ្នាំឬមួយមិនមែនមកពីអ្វីដែលយើងញ៉ាំទេតែយើងញ៉ាំខុសអីណាលើសជាតិស្ករច្រើនពេកលើសជាតិអំបិលច្រើនពេកណាញ៉ាំលើសពេកអាហ្នឹងឯងដែលឈឺតែបើយើងដឹងអ្វីដែលយើងញ៉ាំអាហ្នឹងអត់អីទេណាអញ្ចឹងខ្ញុំឲ្យមើលពេលណាដែលខ្ញុំញ៉ាំហើយខ្ញុំបង្ហាញថាតើយើងត្រូវញ៉ាំអីបានខ្លះទៀតណាឥឡូវតាមពិតណាគេឲ្យយើងញ៉ាំបន្លែមុនប៉ុន្តែថ្ងៃនេះខ្ញុំញ៉ាំគៀវនឹងមុនណាបាទមកឲ្យគេឲ្យប្រមាណ2បងប្អូនណាចឹងទឹកពីប៉ះទឹកប៉ះណានេះយ៉ាងប្រមាណសាច់ទឹកនៅលើតុអត់មានក្តារណាសាច់មាន់เข้าไปเข้าไปใช่ไหมบอกว่าเปล่าmình từng đi mở không để không ọt nhà đấy mình nhà chờ quá mình phải sẵn ok nặng lắm nè của cháu ủa đưa sơ làm sao thôi mọn không á này còn như vậy của món Việt nhôm ngại mà ngay nhôm nhàng của món tí nó bóng bóng á nhầm mặt wow cái lạ wow gặp lạ cảm ơn
hộp tan làm thử nhâm và lái trở chiến là đây rất là bọt chẳng bọt tròn bán rồi được bóng đấy tôi thấy nằm trở dậy lại nhỏ qua qua rất áp qua cà phê bà bông cà phê cảm ơn bạn ăn chọn những chục nhà máy đây là bon là sò đấy ok bon là sòขอบคุณเชิญยังได้bon là sò